នៅថ្ងៃសុក្រទី12មីនាអង្គការសុខភាពពិភពលោកWHO បានប្រកាសដាក់ឲ្យប្រើនូវវ៉ាក់សាំងបង្ការកូវីដ-19របស់មន្ទីរពេទ្យចនសុនអែនចនសុនគូរំលឹកថាវ៉ាក់សាំងចនសុនអែនចនសុនកំពុងប្រើនៅអាមេរិកតាំងពីខែកុម្ភៈនិងក៏ទើបត្រូវបានទីភ្នាក់ងារឱសថអឺរ៉ុបប្រកាសឲ្យប្រើក្នុងសប្តាហ៍នេះផងដែរដោយឡែកតទៅនឹងព័ត៌មានជំនាញផលវិបាកកើតចេញពីការចាក់វ៉ាក់សាំងAstraZenecaអង្គការសុខភាពពិភពលោកបានអំពាវនាវឲ្យបន្តប្
ដែលមានសមត្ថភាពវ៉ាក់សាំងរបស់ខ្លួនដែរក្រោយពីមានប្រទេសមួយចំនួនបានប្រកាសផ្អាកប្រើជាបណ្ដោះអាសន្នជុំវិញនឹងព័ត៌មាននេះយើងមានបាត់អន្តរាគមន៍លំអិតពីគួយគុនធេរ៉ាជម្រាបសួរគុនធេរ៉ា អ្វីដែលគួរបញ្ជាក់ជាដំបូងស្រីពេជ្រវ៉ាក់សាំងបង្ការកូវីដ-19របស់មន្ទីរពិសោធន៍ Johnson & Johnson ខ្ញុំចង់ឲ្យគុនធីរាបញ្ជាក់ជូនលោកអ្នកស្ដាប់របស់យើងបន្តិចអំពីវ៉ាក់សាំង ចាសឥឡូវនេះខ្ញុំសូមងាកមកចាប់អារម្មណ៍រឿងវ៉ាក់សាំងអាស្ត្រាសេនីកាវិញម្ដងដោយគុនធីរាដឹងហើយថាមានប្រទេសអឺរ៉ុបមួយចំនួនមកនឹងប្រទេសថៃផងបានផ្ជួការប្រើប្រាស់វ៉ាក់សាំងអាស្ត្រាសេនីកាហេតុផលនោះគឺថាអាស្ត្រាសេនីកាបានបង្កឲ្យមានផលរំខានរបស់វ៉ាក់សាំងជុនសុនអេនជុនសុននៅក្នុងទូទឹកកកធម្មតារយៈពេល3ខែនៅក្នុងសីតុណ្ហភាពចន្លោះពី2ទៅ8អង្សាចំណែកតម្លៃរបស់វាក៏សមរម្យដែលអនុញ្ញាតឲ
ដោយមិនបានបែងចែកថាវ៉ាក់សាំងនោះផលិតនៅប្រទេសណាទេនៅក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃសុក្រម្សិលមិញមន្ទីរពិសោធន៍ AstraZeneca បានបញ្ជាក់ច្បាស់ច្បាស់ថាគ្មានភស្តុតាងណាមួយដែលបញ្ជាក់ពីហានិភ័យធ្ងន់ធ្ងរដល់សួតដោយសារតែការចាក់វ៉ាក់សាំង AstraZeneca ទេអ្វីដែល AstraZeneca ចង់បញ្ជាក់ស្រីពេជ្របើធៀបនឹងចង្កោមនុស្សទូទៅ อัตราหานิภัยนิพพรมคานนี้มีกำหนดติดตัวบ่มพอดสำหรับเนี่ยในบ้านจะวะสังอัสราเซเนกาหรือในยอยสโรยุลพอจมหนังได้แต่ตัวบ้านปิกาจะวะสังอัสราเซเนกาเนื้อแต่ครบระดับทมเทงหรือพอวิบะหนึ่งหานิภัยได้การเจ้งปิกาจะวะสังอัสราเซเนกาการอ้างโดยเคลียร์นี้ก็มีปีตีเพียงเหงาสดรบหนึ่งบ้านมันแถมท่าพอรมคานการเจ้งปิกาจะวะสังอัสราเซเนกาก็อาเจียอาเล็กจิตได้ตามที่เพียงเหงาสดรบ
ខ្លួនកំពុងធ្វើការសិក្សាស្រាវជ្រាវឬផលរំខានដែលបានលើកឡើងដោយប្រទេសអឺរ៉ុបខ្លះដែលថាមានកកអឈាមនៅក្នុងសរសៃឈាមបន្ទាប់ពីការចាក់វ៉ាក់សាំង AstraZeneca គួរម្លឹងថាមន្ទីរពិសោធន៍ AstraZeneca បានបញ្ជាក់ពីប្រសិទ្ធភាពវ៉ាក់សាំងរបស់ខ្លួនក្នុងកម្រិត 70% ហើយអត្រាប្រសិទ្ធភាពនេះក៏ត្រូវបានទទួលស្គាល់ដោយទស្សនាវដ្តីវិទ្យាសាស្ត្រអង់គ្លេសដឹឡង់សេតដែរ ថ្មីថ្មីនេះទៀតលទ្ធផលនៃការសិក្សាចំនួន2របស់អង់គ្លេសបានអះអាងពីប្រសិទ្ធភាព94%របស់អាស្ត្រាហ្សេនីកាក្នុងការការពារកុំឲ្យអ្នកឆ្លងជំងឺកូវីដធ្លាក់ខ្លួនឈឺធ្ងន់រហូតដល់ត្រូវការជំនួយខ្យល់អុកស៊ីហ្សែននៅមន្ទីរពេទ្យស្រីពេជ្រតើគេគួរបារម្ភពីវ៉ាក់សាំង រដ្ឋមន្ត្រីនេះស្រីពេជ្រមានការអំពាវនាវឲ្យការបញ្ឈប់ការប្រើវ៉ាក់សាំងអាស្ត្រាហ្សេនីកាឡើយទោះបីជាវ៉ាក់សាំងនេះផលិតនៅក្នុងប្រទេសណាក៏ដោយប៉ុន្តែពេលនេះមានប្រទេសអឺរ៉ុបចំនួន4គឺដាល់ម៉ាអ៊ីស្លង់ណូវែសប៊ុលការីបានជួសការប្រើវ៉ាក់សាំងអាស្ត្រាហ្សេនីកាដែលផលិតនៅអឺរ៉ុបចំណែកថៃក៏បានប្រកាសផ្អាកមិនចាក់វ៉ាក់សាំងអាស្ត្រាហ្សេនីកានេះដែរតែផលិតនៅក្នុងប្រទេសឥណ្ឌាក្
យោជន៍ ធំ ធេង បាន ពី ការ ចាក់ វ៉ាក់សាំង AstraZeneca ជា ជាង អត់ ចាក់ ឲ្យ ចូល កំភ្លេច ថា មាន មនុស្ស ច្រើន លាន អ្នក ហើយ ដែល បាន ចាក់ វ៉ាក់សាំង AstraZeneca ហើយ ក្នុង ចំណោម អ្នក ចាក់ ជា ច្រើន លាន អ្នក នោះ មាន ប្រមាណ តែ ពី 20 ទៅ 30 អ្នក ប៉ុណ្ណោះ ដែល មាន ផល រំខាន ខ្លាំង តើ គេ គួរ បារម្ភ ពី ការ ចាក់ វ៉ាក់សាំង នេះ ដែរ ឬ ទេ ទោះ បី ជា ខ្ញុំ មិន ផ្ដល់ ចម្លើយ ក៏ គេ អាច យល់ បាន ដែរ គួរ រំលឹក ថា មន្ទីរ ពិសោធន៍ AstraZeneca ជា របស់ ប្រទេស អង់គ្លេស តែ វ៉ាក់សាំង នេះ មិន មែន ផលិត តែ នៅ លើ ទឹក ដី អង់គ្លេស មួយ ទេ ពល មាន ផលិត នៅ ក្នុង ប្រទេស អ៊ីតាលី នៅ ឥណ្ឌា ឬ មួយ ក៏ នៅ កូរ៉េ ខាង ត្បូង មួយ វិញ ទៀត វ៉ាក់សាំង របស់ មន្ទីរ ពិសោធន៍ មួយ ដែល មិន មែន ផលិត តែ នៅ ក្នុង ប្រទេស ជា ម្ចាស់ មិន មែន មាន តែ AstraZeneca មួយ ឯ ណា វ៉ាក់សាំង Pfizer BioNTech ឬ Moderna របស់ អាមេរិក ក៏ មាន ផលិត នៅ លើ ទឹក ដី អឺរ៉ុប ដែរ ហេតុ ផល មិន ពិបាក យល់ ទេ ស្រី ពេជ្រ គឺ មក ពី ការ ផលិត នៅ កន្លែង តែ មួយ មិន អាច បំពេញ តម្រូវ ការ បាន នឹង ទាន់ ពេល ពិសេស វ៉ាក់សាំង បង្ការ COVID-19 នេះ តែ ម្ដង អ្វី ដែល ត្រូវ ដឹង ជំងឺ COVID-19 ជា ជំងឺ សកល តែ មួយ ទោះ ជំងឺ នេះ បាន ឆ្លង ចូល ប្រទេស ណា ក៏ ដោយ ចំណែក រូបមន្ត វ៉ាក់សាំង ទៀត សោត ទោះ ជា AstraZeneca Pfizer BioNTech ឬ មួយ ក៏ Moderna ក៏ ប្រហែល ជា រូបមន្ត តែ មួយ របស់ មន្ទីរ ពិសោធន៍ នីមួយ ៗ ទោះ បី ជា វ៉ាក់សាំង របស់ គេ ផលិត នៅ ទី ណា ក៏ ដោយ ស្រី ពេជ្រ រដ្ឋបាល អាមេរិក បាន សម្រេច ផ្ដល់ ការ ការពារ បណ្ដោះ អាសន្ន ដល់ គ្រប់ ប្រជា ពលរដ្ឋ មានណា ដែល កំពុង ស្ថិត នៅ លើ ទឹក ដី អាមេរិក ស្រាប់ ជា លក្ខន្តិកៈ ពិសេស ដើម្បី ឆ្លើយ តប ទៅ នឹង រដ្ឋ ប្រហារ ទម្លាក់ រដ្ឋាភិបាល ស៊ីវិល ភូមិ ផង និង អង្គើ ហឹង្សា បង្ក្រាប បាតុករ ពី សំណាក់ កង កម្លាំង រដ្ឋាភិបាល យោធា ផង នេះ បើ តាម សេចក្តី ប្រកាស ជូន ដំណឹង របស់ ក្រសួង មហា ផ្ទៃ អាមេរិក នៅ ថ្ងៃ សុក្រ ទី 12 មីនា យើង សុក មិញ លំអិត ព័ត៌មាន ដោយ ហេតុ មាន រដ្ឋ ប្រហារ និង អង្គើ ហឹង្សា ពី សំណាក់ កង កម្លាំង មាន សមត្ថកិច្ច ប្រជាពលរដ្ឋ ភូមិមេ ត្រូវ ប្រឈម នឹង គ្រោះ មនុស្សធម៌ យ៉ាង ស្មុគ ស្មាញ និង ដណ្ដាប យ៉ាង ខ្លាំង នៅ តាម តំបន់ ខ្លះ ហេតុ ដូច្នេះ ហើយ បាន ជា សហរដ្ឋ អាមេរិក ត្រូវ តែ ផ្ដល់ លក្ខន្តិកៈ ពិសេស ឲ្យ ប្រជាពលរដ្ឋ ភូមិមេ អាច ស្នាក់ នៅ ជា បណ្ដោះ អាសន្ន នៅ លើ ទឹក ដី អាមេរិក សម្រាប់ រយៈ ពេល 18 ខែ សិន សិទ្ធិ ពិសេស នេះ ត្រូវ ផ្ដល់ ជូន តែ ពលរដ្ឋ ណា ដែល កំពុង តែ ស្ថិត នៅ លើ ទឹក ដី អាមេរិក រួច ស្រាប់ ទៅ ហើយ និង មាន ភស្តុតាង ព្រម ទាំង ឯកសារ គ្រប់ គ្រាន់ បញ្ជាក់ ថា ពួក គេ បាន មក ស្នាក់ នៅ ជាប់ លើ ទឹក ដី អាមេរិក តាំង តែ ពី ថ្ងៃ ទី 11 មីនា មក តែ ប៉ុណ្ណោះ នេះ បើ តាម ការ បញ្ជាក់ របស់ ក្រសួង មហា ផ្ទៃ អាមេរិក ដែល លំអិត ថា ជា សរុប មាន ប្រជា ពលរដ្ឋ ភូមិមេ ប្រមាណ 1600 នាក់ បាន ទទួល សិទ្ធិ ពី លក្ខន្តិកៈ ពិសេស របស់ អាមេរិក នេះ ក្រោយ រដ្ឋ ប្រហារ ថ្ងៃ ទី 1 កុម្ភៈ មេ ដឹកនាំ យោធា បាន ប្រើ អង្គើ ហង្សា បង្ក្រាប បាតុករ យ៉ាង ខ្លាំង រហូត មាន ស្លាប់ ដល់ ទៅ 70 នាក់ និង ចាប់ ខ្លួន ប្រមាណ 2000 នាក់ នេះ បើ តាម តួលេខ ផ្ដល់ ដោយ អង្គ ការ សហ ប្រជា ជាតិ យោធា និង ប៉ូលីស នៃ រដ្ឋាភិបាល សឹក មិន គោរព សិទ្ធិ ប្រជា ពលរដ្ឋ ទេ និង បាន ស្ដៅ វាយ ប្រហារ លើ តែ ក្រុម យុវជន ក្រុម គ្រូ ពេទ្យ អ្នក កសែត និង សកម្ម ជន នយោបាយ បន្ថែម ពី លើ ការ បង្ក្រាប យ៉ាង ហិង្សា ប្រឆាំង នឹង ពលរដ្ឋ ស៊ីវិល រដ្ឋ ប្រហារ របស់ ពួក យោធា ភូមិមេ បាន នាំ ឲ្យ មាន ការ កាត់ ផ្ដាច់ ជំនួយ មនុស្សធម៌ ដល់ ចាំបាច់ សម្រាប់ ប្រជា ពលរដ្ឋ ខ្លះ ទៀត នេះ បើ តាម ការ លំអិត បន្ថែម របស់ អ្នក នាំ ពាក្យ ក្រសួង មហា ផ្ទៃ អាមេរិក ដដែល ជាមួយ នឹង ការ ប្រកាស ផ្ដល់ ការ ការពារ មួយ រយៈ ដល់ ប្រជា ពលរដ្ឋ ភូមិមេ រដ្ឋបាល អាមេរិក ក៏ បាន ជំរុញ ជា ថ្មី ឲ្យ របប សឹក ភូមិមេ បញ្ឈប់ ទង្វើ ហិង្សា និង ដោះ លែង អ្នក ដែល ពួក គេ បាន ចាប់ ខ្លួន ព្រម ទាំង ប្រគល់ អំណាច ដឹកនាំ ទៅ ឲ្យ រដ្ឋាភិបាល ស៊ីវិល ប្រសូត ចេញ ពី ការ បោះឆ្នោត តាម បែប ប្រជាធិបតេយ្យ វិញ
ដែលមានការប្រកាសថាប្រទេសកម្ពុជានឹងចុះហត្ថលេខាជាមួយរុស្ស៊ីក៏កំពុងពិចារណាចង់ផ្អាកដែរ ក៏ប៉ុន្តែនៅក្នុងប្រទេសសកម្មភាពហិង្សានៅតែបន្តនឹងកាន់តែខ្លាំងឡើងមានបាតុករយ៉ាងហោចណាស់ 5 នាក់ទៀតបានស្លាប់គិតត្រឹមពីថ្ងៃសុក្រម្សិលមិញមក